បាទសួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយរៀនកំតើបណ្ឌវ័នថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញតិចនិចក្នុងការបំលែងតារាងឲ្យคล้ายទៅជា shape នៅក្នុងកម្មវិធី Microsoft PowerPoint ចឹងយើងដឹងហើយតារាងវាជាលក្ខណៈ row column ធម្មតាមានជួរឈរជួរដេកចំណែក shape គឺជារូបរាងផ្សេងៗយើងបើសិនបើអ្នកទាំងអស់គ្នាគូ save ហើយចង់ធ្វើឲ្យរៀងដូចតារាងគឺចំណាយពេលយូរតែ save ផ្ដល់នៅលក្ខណៈងាយស្រួលត្រង់ថាអ្នកអាចមានធ្វើការបន្ថែមនៅ style សម្មោឬក៏ជាទម្រង់ 3D ផ្សេងៗចឹងវាមានលក្ខណៈស្អាតជាង table ចឹងនៅទីនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាក្នុងការបំលែងតារាងឲ្យคล้ายទៅជា shapeអូខេឥឡូវខ្ញុំបានបើកកម្មវិធី Microsoft PowerPoint វិញអញ្ចឹងអ្នកទាំងអស់គ្នាអាចចូល insert តារាងពីនៅទីនេះឬក៏ពី Word មកក៏បានដែរអត់ជាបញ្ហាទេឧទាហរណ៍ខ្ញុំចាប់បានតារាងបែបនេះអូខេអញ្ចឹងខ្ញុំបាន insert តារាងមួយនៅទីនេះអញ្ចឹងធម្មតានៅតារាងនេះអាចធ្វើការកំណត់នៅ style ផ្សេងផ្សេងឬក៏ layout ដែលអ្នកទាំងអស់គ្នាចង់បានអូខេទៅតាមតម្រូវការអ្នកទាំងអស់គ្នាហើយកំណត់នៅ border ឬក៏ sorry yeahអ្នកអាចកំណត់នៅ border ផ្សេងបន្ថែមទៀតនៅហ្នឹងឬក៏យើងអាចធ្វើការ loop style អូខេអញ្ចឹងនៅទីនេះមាន layout ផ្សេងៗអ្នកអាចធ្វើការជាមួយវាបានអូខេឥឡូវខ្ញុំចង់បំលែងឥឡូវធ្វើទៅជា simple តារាងមួយ simple សិនទៅអញ្ចឹងបានអូខេលោកខ្ញុំដាក់ border វា you all border អូខេខ្ញុំយក for come on you all border អូខេថតខ្ញុំបានតារាងណាអញ្ចឹងក្នុងការបំលែងវាខ្លាយទៅជា shape ទី1យើងអាចអ្នកអាចទាំងអស់គ្នាអាច copy តារាងនៅនឹងក៏បានឬក៏ copy តារាងពីកម្មវិធី Microsoft Word ឬក៏ Excel ផ្សេងអាច copy បានចឹងខ្ញុំ copy ខ្ញុំ control c តែនៅពេលដែល paste ខ្ញុំយក sorry យើងចុះ home paste យើងយក paste special អូខេ paste special យើង paste special យើងជ្រើសយក picture enhance meta fill យើងយក option មួយហ្នឹង click yes ចឹងនៅពេលហ្នឹងវាคล้ายទៅជា pictureអានេះគឺជា picture អញ្ចឹងមុននឹងខ្លាយទៅជា shape អ្នកអាចធ្វើការដូរ style ដូរអីវាបានដូរសម្មោឬក៏ទម្រង់ 3D ឬក៏ទៅតាមតម្រូវការរបស់អ្នកទាំងអស់គ្នា effect អ្នកអាចដូរ style ដូរអីវាបានអូខេឬក៏
រូស្តាយបែបហ្នឹងឧទាហរណ៍អញ្ចឹងអាចធ្វើការបរិបថែមឲ្យវាបានចំណុចពេលនេះយើងអាចធ្វើការបំលែងទៅជា save បានដោយការ right click មកយើងយកក្រុមយកអានក្រុមអញ្ចឹងយើងយក yes តែនៅពេលនេះវាខ្លាយទៅជា drawing tool អញ្ចឹងយើងអាចអានក្រុមមកសារទៀតអញ្ចឹងនៅពេលនេះវាខ្លាយទៅជា save មួយមួយអូខេចំណុចតគ្នាអាចធ្វើការសរសេរបានអូខេខ្លាយជា save មួយមួយចំណុចក្នុង save នេះអាចធ្វើការ format ជា effect 3D ឬក៏អីបន្ថែមទៀតបានទៅតាមតម្រូវការអ្នកទាំងគ្នាឬក៏អំបញ្ញមិនយើងអត់ទាន់បានពលាវាយើងអាចយើងអាចដូរជាទម្រង់ CD ឬក៏អីបានតែម្ដងចំណុចយ៉ាងចាំយើងពលីវាចាំយើងអានក្រុមវាតាមក្រោយក៏ comment ជាថ្មីដែរអញ្ចឹងទៅពេលយើងបានលក្ខណៈបែបនេះតែម្ដងអូខេអញ្ចឹងនេះជាការដែលយើងអាចបំលែងតារាងឲ្យคล้ายទៅជា shape អញ្ចឹងសង្ឃឹមថាអ្នកបានរៀនអ្វីថ្មីពីវីដេអូមួយនេះហើយប្រសិនបើអ្នកគិតថាវីដេអូមានប្រយោជន៍សូមជួយធ្វើការ share បន្តផងហើយ complete ជួយ subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីពីរៀនកុំព្យូទ័រផងរបស់ហើយ complete នៅក្នុងវីដេអូ description នេះខ្ញុំបានបន្ថែមនៅ playlist ដូចជាកម្មវិធី Microsoft PowerPointMicrosoft Word, Excel, ជាមួយនឹង Computer Tip and Trick ដែលអ្នកអាចតោះគ្នាអាចធ្វើការមើលបន្ថែមដើម្បី upgrade ចំណេះដឹងរបស់អ្នកពី level 1ទៅកាន់ level 1ទៀតបាទអរគុណច្រើន